ឆ្នេរអង្កោលហើយកាលពី3សប្តាហ៍មុនខ្ញុំបានមកទីនេះឥឡូវគឺខ្ញុំបានមកដល់ឆ្នេរនេះម្ដងទៀតពីមួយសប្តាហ៍ក្រោយមកគឺមានក្រុមសាលាមួយក្រុមគឺគេបាននាំកូនសិស្សហ្នឹងដើម្បីមកធ្វើការសម្អាតឆ្នេរអញ្ចឹងឥឡូវហ្នឹង2សប្តាហ៍ក្រោយមកទៀតខ្ញុំបានត្រឡប់មកដល់ទីនេះវិញគឺដូចទាំងអស់គ្នាបានឃើញអញ្ចឹងស្ថានភាពសម្រាមគឺនៅតែមានច្រើនដូចដើមដដែលអញ្ចឹងថ្ងៃនេះគឺយើងមានយុវជនរបស់យើងមួយក្រុមដើម្បីមកចូលរួមនៅក្នុងការដែលធ្វើការរើសសម្រាមរបស់យើងចាអាជ្ញាធរនៅឆ្នេរអង្កោលនេះគឺបានដាក់ផ្លាកនៅមុខផ្លូវកន្លែងដែលយើងចូលនឹងតែម្ដងចាលើកទឹកចិត្តឲ្យយើងនឹងកុំប្រើប្រាស់ថង់ប្លាស្ទិកកុំប្រេថង់ប្លាស្ទិកនៅលើឆ្នេរក៏ប៉ុន្តែយើងសង្កេតឃើញថាឆ្នេរហ្នឹងគឺនៅតែមានថង់ប្លាស្ទិកដែរចាអ្វីដែលខ្ញុំសង្កេតមើលឃើញមួយទៀតហ្នឹងខ្ញុំគិតថាថង់ប្លាស្ទិកហ្នឹងចារបស់ប្លាស្ទិកទាំងអស់ហ្នឹងវាមិនមែនបង្កើតដោយអ្នកនៅលើឆ្នេរទាំងអស់ហ្នឹងសុទ្ធទេចាយើងមើលឃើញផុសតាងហ្នឹងគឺបញ្ជាក់ថាដបប្លាស្ទិករបស់ប្លាស្ទិកទាំងអស់ហ្នឹងគឺត្រូវបានបក់មកលើឆ្នេរវិញនៅពេលដែលទឹកចូលទឹកនាចមកហ្នឹងគឺវាបាននាំនៅប្លាស្ទិកទាំងអស់ហ្នឹងមកនៅលើគោកវិញចាអញ្ចឹងទាំងការបោះចោលនៅលើគោកចាទាំងបោះចោលនៅក្នុងទឹកហើយទីបំផុតវាបានច្រើនមកដល់ឆ្នេរវិញហ្នឹងគឺធ្វើឲ្យសម្រាមនៅទីនេះច្រើនមែនតើចាហើយអញ្ចឹងបើទោះជាក្រុមណាក៏ដោយចាមករើសសម្រាមនៅទីនេះម្ដងពីរដងមួយអាទិត្យម្ដងក៏ដោយក៏ខ្ញុំជឿថាសម្រាមហ្នឹងនៅតែមានដែរចាមានច្រើនមែនតើពីព្រោះដោយសារវានៅលើគោកវានៅក្នុងទឹកចាហើយអញ្ចឹងសួរថាវានៅដោយវិធីណាអ្នកបោះវាចោលទៅចាអញ្ចឹងបើទោះជាអ្នកនៅលើឆ្នេរនេះគឺគាត់អត់បោះចោលក៏ដោយក៏ប៉ុន្តែវាទឹកសមុទ្រហ្នឹងគឺបានវាយសម្រាមហ្នឹងចេញមកពីតំបន់ផ្សេងមកវិញចាហើយវាមកដល់ឆ្នេរចាមួយរយៈនេះយើងឃើញថាមានចលនាក្នុងការរើសសម្រាមជាក្រុមហ្នឹងច្រើនហ្នឹងត្រូវទេចារើសនៅទីក្រុងចារើសនៅតាមតំបន់នានារើសនៅតាមឆ្នេរអីអញ្ចឹងជាដើមចាដូចតែពួកខ្ញុំធ្វើនឹងឯងអញ្ចឹងប៉ុន្តែយើងពិចារណាទាំងអស់គ្នាវិញថាតើការដែលយើងរើសសម្រាមហ្នឹងគឺជាដំណោះស្រាយដែរអត់ទេចាវាជួយបានដែរតែវាជួយបានបន្តិចមួយឯងចាបើតាមខ្ញុំមើលទៅខ្ញុំគិតថាការដែលយើងរើសសម្រាមប្រហែលដងក៏ដោយមនុស្សប្រហែលក្រុមក៏ដោយរាប់រយក្រុមក៏ដោយចាខ្ញុំគិតថាសម្រាប់ហ្នឹងគឺនៅតែមិនអស់ទេដល់រាបណាយើងទាំងអស់គ្នានៅតែបន្តក្នុងការប្រើប្រាស់ថង់ប្លាស្ទិកច្រើនហើយបោះវាចូលក្នុងបរិស្ថានវិញអញ្ចឹងសួរថាជំរើសរបស់យើងមានយ៉ាងម៉េចជាការលើកទឹកចិត្តគឺខ្ញុំលើកទឹកចិត្តឲ្យយើងទាំងអស់គ្នាធ្វើការគិតពិចារណាត្រឡប់មកវិញតាក់ទងជាមួយនឹងការប្រើប្រាស់តាក់ទងជាមួយនឹងអេរិយាប័ត្ររបស់យើងចំពោះការប្រើប្រាស់ថង់ប្លាស្ទិកនិងការបោះបង់ថង់ប្លាស្ទិកទៅក្នុងបរិស្ថានត្រឡប់ទៅវិញចាកាត់បន្ថយវាបន្តិចទៅចាបើអាចកាត់បន្ថយបានពីព្រោះឆ្នេរទាំងអស់នេះបើសិនជាវានៅតែអញ្ចឹងទៀតអញ្ចឹង5ឆ្នាំក្រោយ10ឆ្នាំក្រោយចាកូនចៅរបស់អ្នកទាំងអស់គ្នាកូនចៅខ្ញុំហ្នឹងប្រហែលជាអត់មានអីលេងទេនៅលើឆ្នេរចាមកដល់ឆ្នេរសមុទ្រហ្នឹងគឺប្រហែលជាឃើញសិតតែប្លាស្ទិកហ្នឹងហើយរោតែកន្លែងមួយពូនក្នុងខ្សាច់ពូនខាសសលធ្វើអីវាឡើងចេញណាចាអញ្ចឹងលើកទឹកចិត្តឲ្យយើងទាំងអស់គ្នាចាបង្កើតគំនិតក្នុងការស្រឡាញ់បរិស្ថានឲ្យបានច្រើនជាងមុនកាត់បន្ថយប្លាស្ទិកនេះឲ្យបានច្រើនតិចទៅអញ្ចឹងទាំងអស់គ្នាសម័យមើលបើសិនជាថ្ងៃនេះខ្ញុំធ្វើការផ្លាស់ប្ដូរចាទាំងអស់គ្នាធ្វើការផ្លាស់ប្ដូរមិត្តភ័ក្តិអ្នកទាំងអស់គ្នាធ្វើការផ្លាស់ប្ដូរអញ្ចឹងតើយើងគិតថាការប្រើប្រាស់ប្លាស្ទិកនឹងអាចកាត់បន្ថយដែរអត់ទេខ្ញុំជឿថាកាត់បន្ថយទេចាអញ្ចឹងមានតែការលើកទឹកចិត្តឲ្យយើងចូលរួមទាំងអស់គ្នាចាព្រោះផែនដីនេះចាគឺជារបស់យើងទាំងអស់គ្នាបើសិនជាយើងមិនស្រឡាញ់ទេមិនដឹងថាតើអ្នកណាគេមកស្រឡាញ់ផែនដីនឹងជាមួយយើងទេណាចាសង្ឃឹមថាយើងនឹងអាចកាត់បន្ថយប្លាស្ទិកបានច្រើនជាងមុនណាចា